បាទសូមអញ្ជើញលោកនាងទស្សនាការប្រកួតគូប្រដាល់ដណ្ដើមបាទជើងឯកស្រាសាច់ដុំវគ្គផ្ដាច់ព្រាត់ទឹកទី1បង្គោលក្រហមកណ្ដាកកៅរំចង់បង្គោលខៀវប្រុសស្អាតវ៉ាន់ចាន់វៃវែងម្ដាយរបស់វ៉ាន់ចាន់វៃជាឆ្វេងតត់ឆ្វេងមួយជើងរបស់ចាន់វៃតត់ឆ្វេងអាធាក់ស្ដាំមួយជើងតត់ឆ្វេងបាទយើងឃើញថាការប្រកួតផ្លាច់ព្រាត់នេះទស្សនិកជនគឺកំពុងទស្សនានៅសៃវៀនប្រដាល់ CTN ឬសៃកៅយ៉ាងច្រើនកុសកោតែម្ដងឯទស្សនិកជននៅតាមគេអាឋានក៏តាមដានដូចគ្នារវាងកីឡាករកៅរំចង់និងបង្គោលខៀវវ៉ាន់ចាន់វៃបាទហើយក៏សូមផ្ញើក្តីនឹករលឹកបាទដល់បាទលោកប៉ាហេងត្រីបាទគាត់ក៏កំពុងតែទស្សនាដែរវិញស្ដាំបាទនៅត្រឹងចលោជើងស្ដាំមួយលើកជើងឆ្វេងឆ្វេងម្ដាយរបស់វ៉ាន់ចាន់វៃទៅលើផ្ទៃមុខរបស់បង្គោលក្រហមកែវរំចង់ចលោជើងស្ដាំរបស់ចាន់វៃតាមទៅទៀតចាន់វៃថយតាមវិយាករទាត់ស្ដាំមាត់ឆ្វេងម្ដាយអូហូយតែវ៉ាន់ចាន់វៃប្រុសស្អាតមុខញញឹមអត់បញ្ហាត្រូវខ្លាំងបញ្ហាអូហូយមួយជើងចំមុខទៀតប្រុសស្អាតតែញញឹមហើយក៏ចូលទាត់បានមួយជើងវិញអីហូយបាទកែវរំចង់ដឹងល្បិចចាន់វៃគាត់ចាន់វៃផ្ដួលអាចាន់វៃទាត់ស្ដាំមួយជើងដេរិកស្ដាំមកម្ដៃខៅស្ដាំសងស្ដាំម្ដៃវិញបាទនៅត្រឹងគាត់ឆ្វេងខាងក្រោមទាត់ស្ដាំមួយជើងអាស្ដាំរបស់ចាន់វៃវិញគ្រាកជាប់អរុញទៅផ្អឹបនឹងជ្រុងសៃវៀនបាទចំពោះស្នាមរបស់ចាន់វៃលោកមាសសុគ្រីបំបែងទស្សនាការប្រកួតជាបន្តទៀតចលោឆ្វេងរបស់ចាន់វៃរំចង់ថយធាក់ស្នាមមួយជើងរបស់រំចង់បាទធាក់ត្រង់មែនតែនកែរំចង់ដកស្នាមរបស់ចាន់វៃឆ្វេងម្ដាយរបស់រំចង់ស្នាមរបស់ចាន់វៃស្នាមចាន់វៃសងស្នាមម្ដាយវិញបាទមួយទៅមួយមកស្នាមរបស់ចាន់វៃមួយដៃធាក់ស្ដាំមួយជើងផ្ញាច់ចូលមុខទៀតអូហូយត្រង់មែនទេបាទគាត់ស្ដាំរបស់វ៉ាន់ចាន់វៃជួងស្ដាំជួងស្ដាំសងចប់ទឹកទី1គូទី5ទឹកទី2បាទសូមអញ្ជើញលោកនាងទស្សនាការប្រកួតគូផ្ដាច់ព្រាត់បាទទឹកទី2បង្គោលក្រហមកីឡាករកៅរំចង់បង្គោលខៀវវ៉ាន់ចាន់វៃនៅត្រឹងកៅរំចង់ឆ្វេងម្ដាយរបស់វ៉ាន់ចាន់វៃធាក់ស្ដាំរបស់រំចង់ទាត់ស្ដាំរបស់ចាន់វៃទាត់ឆ្វេងអូហូយបាទចាក់បំបែកកង់តែម្ដងចាន់វៃងើបឡើងធ្វើតែមិនដឹងអត់បញ្ហាទឹកមុខនៅតែញញឹមស្ដាំទាត់ឆ្វេងមួយជើងទៀតតាមទៅទៀតកៅរំចង់ទាត់ស្ដាំមួយជើងកាប់ចានអូហូយប៉ះខុំទាត់ឆ្វេងមួយជើងសងវិញរំចង់ថយគាត់ស្ដាំខាងក្រោមកងស្មងគ្នាឆ្វេងស្ដាំមួយអត់ត្រូវរំចង់ជាយាមតាមចលោជើងស្ដាំរបស់ចាន់វៃទាត់ស្ដាំមួយជើងសងស្ដាំមួយដៃវិញរបស់កៅរំចង់ទាត់ស្ដាំមួយជើងទៀតរបស់រំចង់ទាត់ឆ្វេងរបស់ចាន់វៃឆ្វេងស្ដាំពីរដៃជាប់គ្នាលើកជើងស្ដាំបាទនៅត្រឹងទៀតតាមទៅទៀតកៅរំចង់ទាត់ស្ដាំមួយជើងរបស់ចាន់វៃទាត់ឆ្វេងរបស់រំចង់ឆ្វេងស្ដាំពីរដៃជាប់គ្នាឆ្វេងស្ដាំពីរដៃជាប់គ្នារបស់កៅរងធាក់ស្ដាំចាប់ជើងបានដេរិកស្ដាំសងវិញចាប់ហើយក៏ប្រឡែងរៀងខ្លួនកែងស្ដាំមួយរបស់រំចង់តែអត់ដល់តាមទៅទៀតកៅរំចង់ធាក់ស្ដាំមួយជើងត
ាត់ស្ដាំដេរិកស្ដាំចូលមុខបដៃទៀតអូយឆ្វេងមួយទៀតកៃស្ដាំអូយចង់បែកទៅហើយបាទតែមិនអីទេអូបែកទៅហើយបាទមិនចង់បែកទេមួយកៃស្ដាំរបស់កីឡាករកែវរំចង់ទៅលើផ្ទៃមុខវ៉ាន់ចាន់វៃបាទរំចង់នេះគឺពិតជាកីឡាករដែលមានកៃនិងកណ្ដាប់ដៃរហ័សដូចផ្លេចបន្ទោបាទបន្តការប្រកួតកាក់ស្ដាំមួយជើងរបស់កៅរំចង់ស្ដាំមួយដៃចូលមុខទៀតប្រគងឆ្វេងស្ដាំមួយដៃចូលមុខទៀតឆ្វេងស្ដាំតបស្ដាំរបស់ចាន់វៃសងវិញតបស្ដាំមួយទៀតរបស់ចាន់វៃបាទឥឡូវតែជូតមុខព្រោះឈាមហូរចូលភ្នែកតាមធ្វើឲ្យស្ដាំមួយដៃទៀតរបស់កៅរំចង់ប្រគងរបស់ចាន់វៃចាន់វៃរុញចាញ់ទៅវិញទៀតបាទសំពេវលាដើម្បីធ្វើការជូតឈាមកីឡាករវ៉ាន់ចាន់វៃដែលកំពុងតែហូរចាញ់មកបាទហូឈាមមកនេះគឺធ្វើឲ្យបាទរំខានដល់ភ្នែករបស់វ៉ាន់ចាន់វៃដែលកំពុងតែសម្លឹងទៅលើកៅរំចង់បន្តការប្រកួតចាប់ទឹកទី2សូមស្ដាប់អរគុណដល់លោកវរៈស្រីតូចន្ទផុនបាទហើយលោកខុននៅផ្សារក្រឡាញ់ឧបត្ថម្ភកៅរំចង់20ដុល្លារលោកសេឡានៅបាត់ដំបងឧបត្ថម្ភ10ដុល្លារហើយលោករដ្ឋាគុយនៅកៅប៉ោះបាទកៅប៉ោះបាទគឺក្រុងព្រះសីហនុឧបត្ថម្ភកៅរំចង់ចំនួន100,000រៀលបាទទស្សនាការប្រកួតទឹកទី3ជាបន្តទៀតតត់ស្រាំមួយជើងរបស់វ៉ាន់ចាន់វៃគ្រាកជាប់កៅរំចង់ជង្គង់របស់ចាន់វៃកៅរំចង់រុញចេញកែងជាយាមកែងរបស់កៅរំចង់តត់ស្ដាំមួយជើងខាងក្រោមតត់ស្ដាំរបស់កៅរំចង់ធាក់ស្ដាំទៀតសងស្ដាំមួយជើងវិញប៉ុន្តែមិនត្រូវរំចង់ចូលទៀតឆ្វេងស្ដាំពីរដៃជាប់គ្នាធាក់ស្ដាំមួយទៀតចាន់វៃរុញចេញគ្រាកជាប់កែងរបស់រំចង់តត់ស្ដាំឆ្វេងម្ដាយចូលមុខរបស់រំចង់តត់ស្ដាំមួយជើងអត់ត្រូវរំចង់កិច្ចផុតតត់ស្ដាំតត់ឆ្វេងសងវិញតត់ឆ្វេងចាក់បំបាយកង់តត់ឆ្វេងមួយទៀតអូយបាទដឹងចម្លែកខ្សោយរបស់វ៉ាន់ចាន់វៃទុនជើងក្រោមជង្គង់ស្ដាំមួយរបស់ចាន់វៃមួយដៃស្ដាំរបស់ចាន់វៃស្ដាំមួយដៃរបស់ចាន់វៃតត់ស្ដាំរបស់ចាន់វៃវៃរបស់រំចង់ឆ្វេងស្ដាំពីរដៃជាប់គ្នាឆ្វេងស្ដាំបាទចូលពេញតែម្ដងតត់ស្ដាំមួយជើងដារិចស្ដាំសងវិញតត់ស្ដាំមួយទៀតរបស់ចាន់វៃឆ្វេងស្ដាំពីរដៃជង្គង់របស់ចាន់វៃកែងរបស់ចាន់វៃអូហូយតែកែរំចង់ថាអត់បញ្ហាត្រូវកាន់តែខ្លាំងរឹតទៅដល់ចូលស្ដាំមួយដៃអូហូយបាទទៅលើវ៉ាន់ចាន់វៃតែម្ដងរំចង់ដើរចូលទៅទៀតកាន់តែឈឺកាន់តែហៀនអាតត់ស្ដាំមួយជើងដេរិកស្ដាំមួយដៃសងវៃរបស់កែវរំចង់តត់ស្ដាំរៀងខ្លួនតត់ស្ដាំមួយជើងតត់ស្ដាំសងវិញអាតាមទៅទៀតស្ដាំឆ្វេងពីរដៃជាប់គ្នាគ្រាកជាប់លោកអញ្ញាកដាបំបែងអាឥឡូវនេះកៅរំចង់បែកវិញហើយដោយកែងបាទមួយកែងរបស់កីឡាករវ៉ាន់ចាន់វៃបាទសូមអោយលោកគ្រូបាទមកមើលមុខរបួសចាប់ទឹកទី3បាទបាទសូមអញ្ជើញលោកអ្នកនឹងទស្សនាការប្រកួតគូទី5ទឹកទី4បង្គោលក្រហមកៅរំចង់បង្គោលគៀវវ៉ាន់ចាន់វៃបាទដាច់ព្រាត់ដណ្ដើមជើងឯកស្រាសាច់ដុំបែកដូចគ្នាបាទកីឡាករទាំងពីររូបបាទដូច្នេះបន្ទុកប្រដំប្រសងគ្នាទេអូហូយបាទចង់ផ្លាស់ស្នៀតបាទកៅរំចង់ព្យាយាមតាមចាន់វៃថយតត់ស្រ
្ដាំអូហូយម៉ាត់ឆ្វេងបានម្ដាយចូលមុខពេញតែម្ដងស្ដាំមួយដៃចូលមុខទៀតបាទលោកអាញាក្ដាប្រមានបាទវ៉ាន់ចន្ទ្វៃហាមទាត់ត្រឡោកការពារបាទប្រកួតជាបន្តទាត់ឆ្វេងរបស់ចន្ទ្វៃដល់ស្ដាំនាកវត្តកន្ទុយមួយទៀតអូហូយអត់ត្រូវបាទចន្ទ្វៃធ្វើតែមិនដឹងបាទឈរមើលកន្ទុយនាករបស់កែរំចង់ទាត់ស្ដាំមួយជើងបាទទាត់ស្ដាំដេកស្ដាំមួយចូលមុខទៀតហើយធាក់ស្ដាំមួយជើងមកឲ្យវ៉ាន់ចន្ទ្វៃចូលច្រឡស្ដាំមួយទាត់ឆ្វេងបាទព្យាយាមគេចឆ្វេងគេចស្ដាំដូចគ្នាបាទហក់ធាក់មួយជើងម្នាក់លើកជើងស្ដាំច្រឡទាត់ស្ដាំរបស់ចន្ទ្វៃនៅត្រឹងទាត់ឆ្វេងទាត់ស្ដាំរបស់ចន្ទ្វៃទាត់ឆ្វេងខាងក្រោមចាក់បំបីកង់ទាត់ឆ្វេងមួយទៀតទាត់ស្ដាំរបស់វ៉ាន់ចន្ទ្វៃទាត់ឆ្វេងទាត់ស្ដាំឆ្វេងស្ដាំពីរដៃជាប់គ្នាទាត់ឆ្វេងខាងក្រោមទាត់ស្ដាំសងវិញឆ្វេងបាទបាច់ទឹកដូចគ្នារបស់វ៉ាន់ចន្ទ្វៃទាត់ស្ដាំរបស់ចន្ទ្វៃទាត់ឆ្វេងរបស់រំចង់មួយនាទីចុងក្រោយសម្រាប់ទឹកទី4ធាក់ស្ដាំទាត់ឆ្វេងខាងក្រោមទាត់ស្ដាំវេស្ដាំរបស់កែរំចង់ទាត់ស្ដាំរបស់វ៉ាន់ចន្ទ្វៃឆ្វេងរបស់កែរំចង់ទាត់ឆ្វេងកែស្ដាំអូហូយត្រូវមកកែទៀតហើយបាទរំចង់តាមទាត់ស្ដាំមួយចន្ទ្វៃកិច្ចទាត់ស្ដាំសងវិញទាត់ឆ្វេងខាងក្រោមទាត់ស្ដាំតារិកស្ដាំអត់ត្រូវអាដកឃ្លាដើម្បីដកដង្ហើមឲ្យបានស្រួលព្រោះហត់រៀងខ្លួនទៅហើយទាត់ឆ្វេងទាត់ស្ដាំសងវិញ12នាទីចុងក្រោយស្ដាំមួយដៃដូចគ្នាកែងចាប់ទឹកទី4សូមអញ្ជើញលោកអ្នកនាងទស្សនាការប្រកួតគូទី5ទឹកទី5ដែលជាទឹកដាច់ព្រាត់ទាត់ស្ដាំមួយជើងទាត់ស្ដាំសមួយទាត់ឆ្វេងខាងក្រោមទាត់ស្ដាំរបស់កែរំចង់ទាត់ស្ដាំរបស់បាទវ៉ាន់ចន្ទ្វៃមួយទៅមួយមកទាត់ខាងក្រោមទាត់ស្ដាំថែមមួយទៀតធាក់របស់កែរំចង់ទៅលើវ៉ាន់ចន្ទ្វៃទាត់ស្ដាំមួយជើងរបស់កែរំចង់បាទរំចង់តាមទាត់ស្ដាំបាទស្ដាំមួយដៃរបស់កែរំចង់តាមទៅទៀតចន្ទ្វៃថយទាត់ឆ្វេងស្ដាំរបស់រំចង់ស្ដាំរបស់រំចង់ទៀតពីរដៃផ្ទួនផ្ទួនឆ្វេងមួយទៀតអូហូយមកជើងទៅមួយដៃមកតាមទៅទៀតកែរំចង់ទាត់ស្ដាំម្នាក់មួយទាត់ស្ដាំថែមមួយទៀតរបស់រំចង់តាមទៅទៀតទាត់ឆ្វេងខាងក្រោមទាត់ស្ដាំរបស់ចន្ទ្វៃស្ដាំរបស់រំចង់ចូលទៀតហើយអ្នកវត្តកន្ទុយមួយអូហូយលឿនមែនតើបាទកែរំចង់ទាត់ស្ដាំមួយជើងដែលស្ដាំមួយដៃរបស់កែរំចង់ឆ្វេងទាត់ស្ដាំរបស់វ៉ាន់ចន្ទ្វៃទាត់ស្ដាំរបស់កៅរំចង់ទាត់ស្ដាំរបស់រំចង់តាមទៅទៀតទាត់ឆ្វេងទាត់ស្ដាំគេចផុតដេរិកស្ដាំមកម្ដាយចូលមុខវ៉ាន់ចន្ទ្វៃអាតាមក្រុងជាប់តែម្ដងធាក់ស្ដាំមួយចូលមុខស្ដាំមួយទៀតទាត់ស្ដាំសងទាត់ស្ដាំចាប់បានវាយស្ដាំហើយក៏ស្ដាំម្ដាយរុញចេញទៀតមួយនាទីចុងក្រោយសម្រាប់ទឹកទី5ស្ដាំមួយជើងឆ្វេងនេះបត់កន្ទុយមួយទៀតអូហូយញាប់មែនតែនបាទដល់ឆ្វេងរំចង់ដាចូលកែងបោកអូហូយចូលកែងបោកមួយដែរបាទគុំត្រជាក់ដល់ស្ដាំឆ្វេងស្ដាំដល់ស្ដាំឆ្វេងស្ដាំពីរដៃជាប់គ្នាណាធាក់មួយជើងឆ្វេង
របស់វ៉ាន់ចិនវៃឆ្វេងស្ដាំរបស់កៅរំចង់ដើរចូលទៅទៀតកៅរំចង់ទាត់ឆ្វេងប៉ុន្តែវ៉ាន់ចិនវៃទាត់ឆ្វេងមកមិញមិញដល់10វិនាទីចុងក្រោយសម្រាប់ទឹកទី5ស្ដាំមួយជើងម្នាក់ទាត់ស្ដាំមួយទៀតរបស់រំចង់ទាត់ស្ដាំរបស់ចិនវៃឆ្វេងស្ដាំចប់ទឹកទី5កៅរំចង់97បន្ទុករីឯបង្គោលខៀវវ៉ាន់ចិនវៃកៅ78បន្ទុកដូច្នេះជ័យជំនះគឺវ៉ាន់ចិនវៃ